ស្ត្រីម្នាក់ត្រូវប្តីនឹងស្រីស្នេហ៍ប្រាហឹង្សារហូតរលូតកូនមកតបពីស្ត្រីរងគ្រោះទៅតាមប្តីដល់ផ្ទះស្រីស្នេហ៍ក៏មានការទាស់សម្ដីគ្នារហូតឈានដល់ការប្រាហឹង្សាតែម្ដងហេតុការណ៍ខាងលើនេះបង្កមានការភ្ញាក់ផ្អើលការពីវេលាម៉ោង 9:40 នាទីយប់ថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024ស្ថិតនៅភូមិបរិយមួយកន្លែងនិងសង្កាត់ក្រាំងធ្នងខណ្ឌសានសុខរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីបងប្អូនរបស់ស្រីរងគ្រោះបានរៀបរាប់បង្ហាញថាមុនពេលកើតហេតុស្រីរងគ្រោះមានផ្ទៃពោះចំនួន2ខែបាននាំកូនប្រុសកូនស្រីរួមទាំងបងប្អូនទៅតាមប្តីដល់ផ្ទះស្រីស្នេហ៍របស់ប្តីដែលមានទីតាំងស្ថិតនៅភូមិបរិយមហាសានសុខលោកពេលទៅដល់ស្ទីរងគ្រួបានគោះទ្វារផ្ទះនោះហាប់ប្តីរបស់គាត់ដើម្បីឲ្យចេញក្រៅនិយាយរកគ្នាខុសត្រូវប៉ុន្តែមិនទាន់បាននិយាយខុសត្រូវផងស្រាប់តែស្រីស្នេហ៍របស់ប្តីបានបើកទ្វារចេញមកក្រៅទោះសម្ដីគ្នាឈានដល់ការលួចធាក់ស្ទីរងគ្រួតែម្ដងភ្លាមភ្លាមនោះប្តីរបស់ស្រីរងគ្រួបានចេញមកបន្ថែមមួយចង្កងទៀតធ្វើឲ្យស្រីរងគ្រួខ្ទាតោខ្ទប់នឹងម៉ូតូមួយគ្រឿងបានដល់ឲ្យហូរឈាមតាមការរៀបរាប់របស់បងប្អូនស្រីរបស់ស្រីរងគ្រោះបានឲ្យដឹងថាមុននឹងស្រីរងគ្រោះឈានដល់ការទៅតាមប្តីដល់ផ្ទះស្រីស្នេហ៍នេះគឺការពីកន្លងមកស្រីរងគ្រោះនឹងប្តីមានទំនាស់មិនចោះសម្រងគ្នានិងបានដាក់ពាក្យបណ្ដឹងសុំលែងម្ដងហើយម្ដងទៀតតាមការរៀបរាប់របស់បងប្អូនស្រីរបស់ស្រីរងគ្រោះបានឲ្យដឹងថាមុននឹងស្រីរងគ្រោះឈានដល់ការទៅតាមប្រកប្តីដល់ផ្ទះស្រីស្នេហ៍នេះគឺការពីពេលកន្លងមកស្រីរងគ្រោះនឹងប្តីមានទំនាស់មិនចោះសម្ដងគ្នានឹងបានដាក់ពាក្យបណ្ដឹងសុំលែងលះម្ដងរួចមកហើយប៉ុន្តែអ្នកច្បាប់នៅភូមិសង្កាត់បានជួយសម្របសម្រួលឲ្យភាគីប្តីធ្វើកិច្ចសន្យាឈប់បន្តតាកតោជាមួយស្រីស្នេហ៍បន្តទៀតទើបស្រីរងគ្រោះបានជឿជាក់លើប្តីឡើងវិញលុះមុនពេលខ្ញុំបានស្រីរងគ្រោះបានឃើញសភាពប្តីខុសប្លែកការពីលួចមានស្រីទើបស្រីរងគ្រោះតាមដានដឹងថាប្តីលួចមានស្រីនៅបរិយាមួយកន្លែងខាងលើទើបស្រីរងគ្រោះមានគោលបំណងទៅដល់ផ្ទះស្រីស្នេហ៍នោះដើម្បីនិយាយឲ្យដាច់ស្រេចថានៅជាមួយគាត់ទៀតឬនៅជាមួយស្រីស្នេហ៍នឹងចង់បានទ្រព្យសម្បត្តិដែលខ្លួនមានដូចជាម៉ូតូដែលទិញឲ្យប្តីយកមកវិញតែប៉ុណ្ណោះ